ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរអស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីគោរពនិងជាទីរាប់អានអ្នកសិល្បៈ5គូមហាជនអន្តរសារងចាំថ្ងៃមង្គលការក្រោយតាក់តងគ្នាយ៉ាងយូរមានសិល្បករសិល្បករនីជាច្រើនគូមកហើយដែលមានចំណងស្នេហ៍ជាមួយគ្នានៅក្នុងវិថីសិល្បៈនៅក្នុងនោះមហាជនក៏ឃើញមានគូខ្លះក៏បានជោគជ័យក្នុងជីវិតគូឈានដល់ការរៀបការបង្កើតគ្រួសារហើយក៏មានខ្លះទៀតមិនអាចឈានដល់យ៉ាងណាក៏ដោយបច្ចុប្បន្នមហាជនអ្នកគាំទ្រកំពុងតែមានការសរសើរពីចំណងស្នេហារបស់តារាប្រុសស្រីវ័យក្មេង5គូដែលកំពុងតែមានភាពល្អល្អើនឹងគ្នាអស់ជាច្រើនឆ្នាំមកហើយដែរក្នុងនោះតារាប្រុសស្រីទាំង5គូនោះក៏បានធ្វើឲ្យមិត្តភ័ក្តិមហាជននិងអ្នកគាំទ្រទន្ទឹងរង់ចាំថ្ងៃមង្គលជ័យរបស់ពួកគេផងដែរទី1ទេពបព្រឹកនិង G-Devit តារាចម្រៀងយុវវ័យទាំងពីររូបនេះចាប់ផ្ដើមចំណងស្នេហាជាមួយគ្នាតាំងពីពួកគេស្ថិតនៅក្នុងទ្រនំផលិតកម្មរស្មីហងមាសមកម្លេះបច្ចុប្បន្នទោះបីជាអ្នកទាំងពីរមិនបានស្ថិតក្នុងផលិតកម្មតែមួយក៏ដោយប៉ុន្តែទេពបព្រឹកនិង G-Devit ក៏នៅតែបង្ហាញភាពផ្អែមល្ហែមស្ទើររាល់ថ្ងៃផងដែរមិនត្រឹមតែប៉ុណ្ណោះអ្នកទាំងពីរក៏ហាក់រវល់ក្នុងការមើលថែមុខជំនួញឲ្យគ្នាទៅវិញទៅមកផងដែរ2សិនយូបិននិងខាត់វ៉ៃហាំងរយៈពេលជាង7ឆ្នាំមកហើយដែលតារាសម្ដែងស្រីប្រុសសិនយូបិននិងខាត់វ៉ៃហាំងមានទំនាក់ទំនងស្នេហានឹងគ្នាទោះបីជាអ្នកទាំងពីរទើបតែបានសារភាពដល់មហាជនកាលពីឆ្នាំ2018តារាគូនេះធ្វើឲ្យមហាជនមានការសរសើរទាំងជីវិតគូក្នុងការសម្ដែងខ្សែភាពយន្តនិងជីវិតគូនៅក្នុងជីវិតពិតមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រក៏សង្ឃឹមថាថ្ងៃណាមួយនៅក្នុងជីវិតអ្នកទាំងពីរនឹងដឹកដៃគ្នាចូលរោងជ័យដូចជារឿងដែលពួកគេបានសម្ដែង3ពេជ្រសុភានិងឈឹមសក្តាបន្ទាប់ពីបាត់បង់ចំណងស្នេហាមួយរយៈតែចុងក្រោយតារាចម្រៀងពេជ្រសុភានិងតារាសម្ដែងឈឹមសក្តាក៏បានបង្ហាញជាសាធារណៈពីទំនាក់ទំនងរបស់ពួកគេទាំងពីរទោះបីជាមិនទាន់មានតម្រុយនឹងចូលរោងជ័យនៅក្នុងពេលណាក៏ដោយតែអ្នកគាំទ្ររបស់តារាទាំងពីររូបនេះគិតថានៅមិនយូរទៀតឡើយអាចនឹងមានដំណឹងល្អក្នុងពេលឆាប់ៗនេះ4សុកសមាវតីនិងលីវ៉ាហេតតារាសម្ដែងនឹងជាពិធីការនីសុកសមាវតីទោះបីជាធ្លាប់មានប្រវត្តិបរាជ័យក្នុងជីវិតអាពាហ៍ពិពាហ៍ពីពេលមុនយ៉ាងណាក៏ដោយតែបច្ចុប្បន្នមហាជនកំពុងតែសរសើរពីចំណងស្នេហ៍ខុសវ័យរបស់នាងនិងកីឡាករប៉ាវទាត់លីវ៉ាហេតយ៉ាងច្រើនផងដែរក្នុងនោះគេបានដឹងថាអ្នកទាំងពីរចាប់ផ្ដើមមានទំនាក់ទំនងស្នេហានិងបើកចំហជាសាធារណៈបន្ទាប់ពីពួកគេបានសម្ដែងខ្សែភាពយន្តរួមគ្នាបាទទី5ម៉ៅគឹមធីតានិងគូម៉ារយៈពេលជិត4ឆ្នាំមកហើយតារាសម្ដែងម៉ៅគឹមធីតានិងតារាចម្រៀងគូម៉ាមានចំណងស្នេហ៍ឲ្យបង្ហាញដល់សាធារណជនដោយមិនលាក់លៀមក្នុងនោះគេសង្កេតឃើញថាតារាគូនេះក៏បានណែនាំគ្នាដល់ឪពុកម្ដាយនិងក្រុមគ្រួសាររៀងៗខ្លួនមកហើយដែរយ៉ាងណាក៏ដោយថ្ងៃមង្គលការនៅពេលនោះនៅពេលណានោះក៏មិនទាន់ដឹកដែរតែមហាជនក៏សង្ឃឹមថានឹងបានឃើញអ្នកទាំងពីរក្នុងឈុតកូនក្រមុំកូនកំឡោះមិនមែនក្នុងឈុតអ្នកកំដរដោយលើកមុនឡើយបាទអស់លោកលោកស្រីនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាទាំង5គូបាទដែលប្រិមិត្តក៏ដូចជាអ្នកគ្រប់គ្រងបាទទន្ទឹងរង់ចាំថាតើពួកគេទាំងអស់គ្នានឹងចូលរងការនៅពេលណានោះបាទបាទព័ត៌មានគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធនឹងតារាទាំងក្នុងនិងក្រៅប្រទេសបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា